This story, did we read already? Yeah, teacher. I did class on class number teacher. Yeah. You can say I just read some of them. So today we're gonna study the story. Today is Friday, I guess. Today Friday, right? Yeah, teacher. Yeah. So the story, and then we're gonna, after reading, make sure you understand it, and then you tell me the story without reading it. Okay? Yeah, teacher. Okay. The Go ahead, dog, read it. the dog and the teacher. I read Yeah, read it. the dog and the mole, teacher. Mole. Mule. Ooh, you. Mule. Not like mule. And the jewel. Biết này ăn là mấy teacher? Mule. You know? Mule, mule, Mule. mule. The dog and the mule. Once there was a man who had a dog and a mule. Mule, mule. The man gave the dog scraps of food from his flat. He Eight. let Plate. he fled Yeah, he plate. fled he fled. He let the dog lick his spoon. The dog would sit on the man's lap and lick him Lick. lick him. The man would rub the dog and kiss him. The mule would look in and see the dog on the man's lap. Mm. He felt sad. He felt left out. The man feeds me, said the mule, but I do not get food from his Plate. plate. Am let out because I am a mule. I should act like a dog. If I do that, the man will like me just as much as he likes the dog. So the mule left his pen and went in the man's home. He said his feet on the man's lap and gave the man a big wet lick. The man was scared. He gave a shot He and gave left. a sound. He gave He gave a shot a shout. a, Shh. a shout. Yeah, He shout gave a out. shout and let his plate drop. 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 His plate drop. It broke with a grace. The man fell down too. When the man got up,
He was mad at the mule. He made the mule run back out to his pen. Yeah. Practice question. No. You understand it? Chẳng nghĩ thế nào. How much you understand it? Đi thay mình bảo mà nè nó mình cái mùi hay anh nhua lấy cái chờ Lia, lia chứ mà. ly à. Yeah. Okay. Scrap scrap nó một phảiทำอะไรchờ scrap Scrap of food អាហារដែលសល់ trong gì thế bà rõ nó có lạnh sky nữa đi chưa Read and understand it, not guessing. That is guessing, okay? អាហ្នឹងស្មានទាយឯងអានឲ្យយល់មកម្ដងទៀត I did again. Yeah, make sure you understand it, okay? Okay. Once there was a man who had a dog and a mule. Teacher, I did and translate mong các bạn. Yeah, yeah. Up to you, whatever you do to understand. Miễn văn there was នឹងអាហ្នឹងគេបកប្រែថាមិន Once ដូចការវិប្រេនាយ okay? Once upon a time, once ការពីព្រេងនាយមានបុរសម្នាក់មានឆ្កែមួយហើយនឹងលាមួយ The man gave the dog scraps of food from his plate. plate a sound, okay? He fled. Yeah. He plate. fled. Yes. បុរសបានឲ្យម្ហូបបានឲ្យឆ្កែនៅម្ហូបអាហារដែលសល់ពីចានរបស់គាត់ Yeah. He let the dog lick his spoon. Lick ហ្នឹងគេនិយាយចា Lick, lid. គាត់បានឲ្យឆ្កែហ្នឹងលិតព្រារបស់គាត់ Yeah. The dog would sit on the man's lap and lick him. ឆ្កែអង្គុយ lap man's lap Man's lap ក៏ផ្លូវរបស់គាត់ណា អង្គុយលើផ្លូវរបស់គាត់ហើយនឹងលិតគាត់ The man would rub the dog and kiss him. បុរសហ្នឹង rub ហ្នឹងបបប្រែថាម៉េចចា rub បានន័យថាម៉េចអង្អែល rub បុរសហ្នឹងបានអង្អែលឆ្កែហើយនឹងថាឆ្កែ The mule would look in and see the dog on the man's lap. លាមើលទៅលាមើលនៅក្នុងលាបានមើលហើយឃើញឆ្កែនៅលើផ្លូវ គឺ look in មើលមកក្នុងធម្មតា មើលមកក្នុងចឹងលាបានមើលមកក្នុងហើយឃើញឆ្កែនៅលើផ្លូវរបស់បុរស he felt sad គាត់មានអារម្មណ៍ថាសោកសៅ he felt left out គាត់មានអារម្មណ៍ចង់ចេញទៅក្រៅ the man fits me
bờ rá fit fit năng mạch chả Chân chấm ao chùm này fit nữa. ok bờ rá năng trên chấm trên chấm nhôm said the mule ban vậy đòi lìa but I do not get food from his plate ប៉ុន្តែខ្ញុំមិនទទួលអាហារពីចានរបស់គាត់ទេ am left out because I am a mule ខ្ញុំបានចេញមកក្រៅពីព្រោះខ្ញុំគឺលា I should act like a dog ខ្ញុំគួរតែធ្វើសកម្មភាពដូចឆ្កែ if I do that ប្រសិនបើខ្ញុំធ្វើដូចនោះ the man will like me just as much as he likes the dog បុរសនឹងចូលចិត្តខ្ញុំច្រើនដោយគាត់ចូលចិត្តឆ្កែ so the mule left his pen and went in the man's home ដូច្នេះលាបានចាក់ចេញ his pen ប៊ិចបានចាក់ចេញពីប៊ិចរបស់គាត់មិនចុះ Thì trùng hay là nó là trùng ពីទ្រុងពីទ្រុងរបស់គាត់ហើយបានទៅផ្ទះរបស់បុរសហើយបានចូលទៅក្នុងផ្ទះរបស់បុរស he set his feet on the man's lap គាត់បានអង្គុយ he set his feet ហ្នឹង ដាក់ជើង គាត់បានអង្គុយដាក់ជើងរបស់គាត់ lia ហ្នឹងវាបានដាក់ជើង okay. ដាក់ He ជើង set នេះ his yes feet on the man's lap stand ជើងគាត់បានអង្គុយដាក់ជើងរបស់គាត់ទៅលើផ្លូវរបស់បុរស and give and gave the man a bit ហើយបានឲ្យបុរសធំមួយមិនយ៉ាងចូល លឹប អូខេ a bit ហ្នឹង yeah big and wet big wet lick លឹបមកខ្វាច់ធំសើមលឹបយើងដឹងហើយលាវាលឹបមិនដូចឆ្កែលឹបហ្នឹង the man was scared បុរសគឺខ្លាចគឺបានខ្លាច he gave a shout and let his plate drop គាត់បានឲ្យ shout នេះគេឆាំ ស្រែក គាត់បានស្រែកហើយចាក់ចេញពី I don't know ផ្លែឆ្លង let his plate drop ហើយធ្លាក់ចានរបស់គាត់ his plate drop ហើយបានទុកចានរបស់គាត់ let his plate drop ណាធ្លាក់ចានហ្នឹង បានធ្លាក់ចានណាចឹង yeah ហើយបានធ្លាក់ចានរបស់គាត់ it's broke with a scratch វាបានបែកជាមួយនឹងបែកចង់និយាយថាចានហ្នឹងវាបានបែក yeahក្រែងបើពេលណាមិនដឹង crash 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 អានេះថាមិនដឹងចឹង crash សំឡេងធ្លាក់បែកហ្នឹងហើយសំឡេងធ្លាក់អាបុកធ្លាក់ទៅចានប្រាវហ្នឹង crash
Yeah, teacher. វាបានបែកហើយជាមួយនឹងសំឡេងអញ្ចឹងទៅ The man fell down បុរសមានអារម្មណ៍ធ្លាក់ចុះ No មានអារម្មណ៍ធ្លាក់ហ្នឹងឯង fell down ពាក្យ fall down ដួលហ្នឹងឯង Oh the man ដួលផងដែរកន្លែងនេះបកប្រែថាចឹង teacher Yeah The man fell down too បុរសដួលផងដែរ When the man got up នៅពេលដែលបុរសបានភ្ញាក់ឡើង He was mad at the mule គាត់គឺបានមក he was mad ហ្នឹងមិនទៅឈ្មោះ mad ហ្នឹង ខឹង ខឹងហ៎ the same answer teacher angry the same teacher angry គាត់បានខឹងជាមួយលា He made the mule run back out to his pen គាត់បានប្រាប់លាចឹងឯងបង្កើតលា ធ្វើឲ្យលាហ្នឹងដេញលាហ្នឹងធ្វើឲ្យលាហ្នឹងរត់ចេញទៅក្រៅពីទ្រុងរបស់គាត់ រត់ចេញទៅក្រៅហើយទៅទ្រុងរបស់គាត់វិញ រត់ចេញទៅក្រៅទៅទ្រុងរបស់គាត់ run back out to his pen Yeah teacher run back out to his pen គាត់បានធ្វើឲ្យលារត់ទៅក្រៅទៅទ្រុងរបស់គាត់ Okay Yeah. teacher tell me today have other Yeah I think he is late Okay teacher ចង់សួរថាចេះមានមិត្តម្នាក់ទៀតហ្នឹងគាត់រៀនជាមួយយើងដែរថាមិនខ្ញុំសម្រាប់ពាក្យហ្នឹងក៏ខ្ញុំអត់ចេះយ៉ាង we ដូច have ខ្ញុំចង់សួរ have teacher មិ another ញ students to join with us to study with us have other we can student say we have to join with or usចង់សួរ do we have another student to join with us ចឹង yeah or classmate Okay to study with us to join with us to study Yeah. with us people like that ខ្ញុំមានអារម្មណ៍ថាពាក្យដូចខ្ញុំចេះច្រើនណាស់តែខ្ញុំអត់សូវចេះយកមកនិយាយមែន yeah because you don't practice it Yes I understand you cannot practice it tell me the story again ចង់និយាយថាបរិះហ្នឹងគាត់ស្រឡាញ់ឆ្កែហ្នឹងក៏ស្រឡាញ់គាត់ដែរតែគាត់ដូចអត់សូវល្វីល្វល់ជាមួយលីក្នុងអត្ថបទហ្នឹងបរិះហ្នឹង like the man like a dog than a mule why do you think so because the man robbed the dog and kissed him yes ហើយ the man ហ្នឹងអត់ធ្វើអញ្ចឹងជាមួយលាទេ yeah the man did not do that with the mule Yeah. the man did not Do that do that with the mule yeah teacher and what else and the man that's all teacher no, that's all you have to think about it like this is the story okay and you have to think like if you were that man would you do that would you do the same would you treat no the animal the same both animal the same or you do the same thing different no different how tell me about it like how will you treat your animals those two animals the dog and the mule how do you treat
how will you treat them? When the newer when the newer uh set his feet on the man's lap and give the man a bit. But Nick, the man was scared. Yeah, but what about you? If you were that man, would you scared or what would you react? All the child want to tell me, is I I was the man. Okay, if you were that man, would you feel scared or what would you react? React នោះបានន័យថាម៉េចដែរ teacher? ប្រតិកម្មប្រតិកម្មត្រឡប់ទៅវិញ ចេះ teacher. Would you feel បើ scared? យើងជាបុរសម្នាក់ហ្នឹងយើងមានអារម្មណ៍ថាខ្លាចដែរឬក៏យើងមានប្រតិកម្មយ៉ាងម៉េចវិញ អូខ្ញុំអត់ចូលចិត្តសត្វទេខ្ញុំអត់ចូលចិត្តសត្វទេសត្វអីខ្ញុំអត់ចូលចិត្តដែរ For me I don't like the animal. You don't like the animal, but you have to think. You have to put your feeling in this story, okay? Yes, I understand. ឥឡូវយើងមើលរឿងហ្នឹងមិនបានយើងហ៊ាននិយាយថាបុរសហ្នឹងចូលចិត្តឆ្កែជាងអាសត្វលាហ្នឹងមិនបានយើងហ៊ាននិយាយថាអញ្ចឹង Because I see the man who robs the dog and kiss him andដូចថាឆ្កែហ្នឹងវា when the man give the dog scrap of food from his spoon he let the dog lick his spoon. Yeah. The dog would sit on the man's lap and lick him. ចង់និយាយថាមើលទៅលាហ្នឹងដូចវាដូចរៀងប្រកាន់ថាគេអត់យកចំណីអាហារពីចានរបស់បុរសហ្នឹងទេតែឆ្កែគឺវាចូលចិត្តរបៀបចឹងដូចថា No, វាយកចំណីអាហារពី really ចាន understand the story then. What teacher? You don't understand the whole story. Just a short one, okay? Teacher can explain me. How about you? What do you see? Think about what? Think about the story. Teacher គិតថាខ្ញុំនឹងអត់សូវយល់ចឹង Yeah. លើ teacher គិតដាក់អារម្មណ៍ជាបុរសហេតុអីបានមិនអីមិនអញ្ចឹង teacher គិតថាម៉េ ឥឡូវ ច យើងមើលពីដំបូងមកមែនណា Yes. អូខេយើងមើលរឿងហ្នឹងម្ដងទៀតណា Make sure you understand it. Okay? Yeah, teacher. អញ្ចឹងការប្រភេទនេះមានសត្វលាមានបុរសម្នាក់ហ្នឹងគាត់មានលាមួយក្បាលហើយនឹងឆ្កែមួយក្បាល Yeah. Mule ហ្នឹងក៏ប៉ុន្តែមិនមែនលាគេហៅ donkey អូខេ Mule ហ្នឹងអា donkey កាត់សេះហ្នឹងអាហ្នឹងគេហៅ mule ហើយយើងថាលាទៅហ្មងទៅអញ្ចឹងបុរសម្នាក់ហ្នឹងក៏បានឲ្យអាហារដែលសល់ហ្នឹងទៅនឹងពិចាររបស់គាត់ហ្នឹងទៅឆ្កែហ្នឹងអូខេ Yes. ហើយគាត់អនុញ្ញាតឲ្យឆ្កែហ្នឹងលិតសាព្រាផងគាត់អូខេហើយឆ្កែហ្នឹងអាចអង្គុយលើកំភ្លើងផងគាត់ហើយលិតគាត់ហ្នឹងលិតបុរសហ្នឹងអូខេ Yeah, ហើយជាធ teacher. ម្មជាតិផងឆ្កែហ្នឹងមែនអត់ Yeah. ឆ្កែវាអញ្ចឹងឯងមែនអត់
Yes. អូខេហើយបរិះហ្នឹងអាច would rap មានថាគាត់អែលឆ្កែហ្នឹងគាត់ថើបឆ្កែហ្នឹងអញ្ចឹងទៅអូខេ Yes. ដល់ពេលអា mule ហ្នឹងវាអាលាហ្នឹងពេលវាមើលមកក្នុងផ្ទះហ្នឹងមកអូខេ log in ហ្នឹងវាមើលមកក្នុងហ្នឹងវាឃើញឆ្កែហ្នឹងលើកផ្លូវរបស់បរិះហ្នឹងហើយ Yes. វាក៏មានអារម្មណ៍ថាសោកសៅ Đọc sai. yeah felt Ừ. sad ហើយ felt left out មានអារម្មណ៍ថាគេទុកវាចោលអូខេ felt left out ហ្នឹងមានអារម្មណ៍គេទុកវាចោលអត់ available ជាមួយវាអូខេ Yes, it's true. ហើយវាក៏និយាយថាអូខេ the mule ហ្នឹង sad ពេលយើងឃើញអាហ្នឹងយើងប្រែអាហ្នឹងមុនមកខ្មែរយើងបានយើងស្ដាប់ទៅយើងឆាប់យល់លាបាននិយាយថាបុរសហ្នឹងចិញ្ចឹមខ្ញុំប៉ុន្តែ but I do not get food from his plate ប៉ុន្តែខ្ញុំមិនបានទទួលអាហារពីចានរបស់គាត់ទេសួរថាលាហ្នឹងវាគិតចឹងសមអត់ But I do not get យ៉ា food. លានេះវានិយាយថាអូខេបុរសហ្នឹងចិញ្ចឹមខ្ញុំចិញ្ចឹមដូចតែគ្នាហ្នឹងគ្រាន់ថាខ្ញុំអត់ដែលបានអាហារពីចានរបស់គាត់ទេម្ហូបអាហារពីចានរបស់គាត់ទេគឺថាវាគិតចឹងត្រូវអត់លាហ្នឹង អាហ្នឹងដោយសារបរិះហ្នឹងក៏ផ្ដោតក្តីស្រឡាញ់មកខុសគ្នាបានអញ្ចឹងទៅចា៎យើងសម័យទៅរកសត្វលាហ្នឹងវិញសួរថាសត្វលាហ្នឹងវាគួរតែស៊ីបាយពីចានមនុស្សហ្នឹងឬក៏វាស៊ីស្មៅអត់ដែលដឹងផងបើអត់ដែលដឹងថាសត្វហ្នឹងដូចវាគោអញ្ចឹងសត្វលាដូចគោអញ្ចឹងវាអូស៊ីខេឥឡូវ អីជាអាហា let's រ set it talk about cow អូខេអូខេអញ្ចឹងមកន័យថាវាចំណែនខុសហើយព្រោះអីវាអត់មានស៊ីបាយអីចឹង yeah it a jealous feeling អូខេវាជាអារម្មណ៍ចំណែនយេ អឺហឺ Oh, I don't know that you don't understand. You don't know the donkey or the mule, the horse. You know the horse? Yes I know Okay. So the same. Donkey, horse, and mule are the same, only big and small. Okay. ចំណីអាហាររបស់ពួកគេគឺស្មៅ Yeah, you see smile តើហើយមិនបានវាគិតថាវាចង់បានអាហារពីចានធនមនុស្សនឹងវិញ ដោយសារដូចថាឃើញទង្វើរបស់បុរសហ្នឹង Yeah វាមើលឃើឃើញញចឹងដូចស្និមកទ្ធស្នាលជាមួយឆ្កែអញ្ចឹង ហ្នឹង Yeah ចាំមកគេនិយាយទៅថា I am left out because I am the mule ខ្ញុំត្រូវបានគេទុកចោលដោយសារតែខ្ញុំនឹងគឺជាសត្វលា yes I yes should act like a dog ខ្ញុំគួរតែធ្វើដូចឆ្កែអញ្ចឹងមកអូខេវាចង់ធ្វើដូចឆ្កែអញ្ចឹងដែរ if I do that ណាវាគិតតែហ្នឹងអាអារម្មណ៍ហ្នឹងវា if I do that the man will like me just as much as he likes the dog អញ្ចឹងបើខ្ញុំធ្វើអញ្ចឹងដែរ if I do that បើខ្ញុំធ្វើអញ្ចឹងធ្វើដូចឆ្កែបុរសអញ្ចឹងបរិះហ្នឹងនឹងចូលចិត្តនឹងខ្ញុំចូលចិត្តខ្ញុំហ្នឹងដូចតែគាត់ចូលចិត្តឆ្កែហ្នឹងដែរហើយចូលចិត្តខ្ញុំហ្នឹងខ្លាំងដូចតែគាត់ចូលចិត្តឆ្កែហ្នឹងអញ្ចឹងដែរ So the mule left his pen ដូច្នេះហើយអាសត្វលាហ្នឹងក៏បានចេញពីទ្រុងរបស់គាត់ left his pen leave left okay left went in the man's home ហើយក៏ចូលនៅក្នុងផ្ទះ went in go in អូខេមកពាក្យ go អញ្ចឹងចូលនៅក្នុងផ្ទះបរិសហ្នឹងហើយវាក៏ set his feet on the man's lap and give a man a big wet lick អញ្ចឹងគាត់វានឹងលាហ្នឹងក៏បានដាក់ជើងរបស់វានៅលើកភ្លោរបស់បរិសហ្នឹងហើយលិទ្ធបរិសហ្នឹងមកខ្វាច់មកអញ្ចឹង ពីចាស់ពីកាយដូចឆ្កែ Yeah អញ្ចឹង the man was scared អញ្ចឹងបរិសហ្នឹងគាត់ខ្លាចហើយបើយើងមានអារម្មណ៍ថាខ្លាចអានៅសុកលេងសត្វលាមកធ្វើអញ្ចឹង បបថាវាខំ Yeah មិនសត្វលាហ្នឹងឈួតអញ្ចឹងនៅសុកមកដាក់ជើងលើផ្លូវឲ្យមកលិទ្ធឲ្យលាមិនទូចណាធំណាមិនដូចឆ្កែណាអញ្ចឹងគាត់ក៏ស្រែកអូខេ he gave a shout ហើយក៏ធ្លាក់ចានគាត់ស្រែកធ្លាក់ចានមកអូខេអង់គ្លេសគេប្រើ let his plate drop អនុញ្ញាតឲ្យចានរបស់គាត់ធ្លាក់មិនមែនអនុញ្ញាតទេមិនមែនជាអារម្មណ៍ទេតែវាធ្លាក់ពេលដែលគាត់ស្រែកហ្នឹងគាត់ធ្លាក់ចានពីដៃមកអូខេយេទីឈឺគង់អង្គុយកាន់ចានឲ្យយូរទៅហោះអញ្ចឹង it broke with a crash វាក៏បានបែកដោយសំឡេងប្រាវហ្នឹងវាធ្លាក់ពីដៃទៅប៉ះនឹងដីប៉ះនឹងថ្មក្នុងក្រោមហ្នឹងវាបែកទៅ yes ហើយបុរសហ្នឹងក៏ដួល
đuôi thằng đại đuôi thằng đuôi đây là okay he fell down too គាត់ដួលដែរ when the man got up get up ក្រោកឈរវិញក្រោកឡើងវិញ okay he was mad at the mule គាត់ក៏បានខឹងអាសត្វលាហ្នឹង he made the mule run back out to his pen គាត់ក៏បានដេញឬក៏ធ្វើឲ្យលាហ្នឹងរត់ចេញក្រៅទៅទ្រុងរបស់វាវិញ so my question is if you were that man would you feel scared or what would you react ព្រោះអារម្មណ៍ហ្នឹងជាអារម្មណ៍ jealous okay the mule Chỉ là cho này yeah the mule jealous the dog dạ អញ្ចឹងសំណួរសួរថាតើបើយើងជាបរិសុទ្ធហ្នឹងវិញតើយើងមានអារម្មណ៍ថាខ្លាចចង់ដែរឬក៏យើងនឹងធ្វើអីវិញនឹង react មិនវិញ what would you react dạ thì chờ if you were là that man dạ thì chờ if I was the man I feel scared okay I feel scared why do you feel scared because the newer because the newer scared big vet lại cho gì thế có màu ấy màu nơi chất trường chẳng lật ấy chẳng là lại còn khăm ấy chẳng yeah do you think that the natures of that animal to do that đôi khi mẹ thòm chịt bỏ lìa thì đồng thế bà xin chăm sóc yeah យើងគិត តែមិនដឹង ជាធ ថា ម្មជាតិ ធម្ម ធម្ម ជាតិ លាដែល ស គួ ត្វ រធ្វើអញ្ចឹងហ៎ ធម្មជាតិរបស់សត្វគោសត្វផ្សេងហ្នឹងពេលដែលគេចូលចិត្តម្ចាស់គេធ្វើអញ្ចឹងដែរអត់ដឹងដែរចាំហេតុ okay so you don't know that because you are a city girl so I you don't don't know know the animal I don't know the anymore yeah okay បើឆ្កែធ្លាប់ឃើញធ្វើអញ្ចឹងប៉ុន្តែបើដល់ពេលអញ្ចឹង I don't know អត់ដឹង okay បើសត្វអីផ្សេងៗអត់សូវដឹងអញ្ចឹង yeah all right okay ឥឡូវបើយើងមើលរឿងហ្នឹងវិញយើងសម័យទៅពី moral of the story គេហៅ moral of the story គំនិតអប់រំនៅក្នុងរឿងហ្នឹងគេចង់បញ្យល់យើងពីអី គឺចង់បញ្យល់យើងថាកុំឲ្យមានចិត្តចំណែនខុសរឿងចង់ yeah what else ប៉ុណ្ណឹង ខុស ទី រឿងមិនទៅចំណែនខុសរឿងមិន ដូចថា teacher ថាលាធម្មជាតិមិនត្រូវអញ្ចឹងទេតែនិយាយថា teacher អញ្ចឹងមិនសូវដឹងពីលា yeah okay ហើយដូចឆ្កែជាធម្មជាតិរបស់ឆ្កែ yeah ដែលឆ្កែនឹងត្រូវជាចំណីអាហារដែលសល់ពីចានរបស់មនុស្សហើយជាកាយវិការរបស់ឆ្កែដែលថាពេលដែលចូលចិត្តម្ចាស់ទៅអង្គុយលើផ្លូវម្ចាស់លើអីអញ្ចឹងគឺមានអញ្ចឹង ចូលលាសេះ លា ឥឡូ ដូច វសម័យសេះសម័យលាចេះសម័យគោដូចគោ ដូចធំពេកដល់ពេលអញ្ចឹងអត់ធ្វើអញ្ចឹងទៅធ្វើឲ្យម្ចាស់នឹងខ្លាចអញ្ចឹងណា yeah មកពីគាត់ជាលះអញ្ចឹងទីឆា yeah jealous yeah jealous the newer jealous the dog
Tức bữa không chỉ vật chẹt đai mà nước dương mình. មនុស្សចំណែនគ្នាទៅចុះតែយើងឧទាហរណ៍យើងបកកាយយើងអីជាងគេជួនណាក៏គេចំណែនយើងដែរ Giờ hai dương lại cho nên kia nó cua là cho nên kia. អ្នកខ្លះគាត់ចំណែនគេតែគាត់អត់ខំប្រឹងហ្នឹង Giờ គាត់ដូចថាពេលខ្លះគាត់ឃើញគេមានបានតែគេម្នាក់ម្នាក់ដែលគេមានហ្នឹងគេខំណាគេអត់មានពេលទៅអង្គុយចំណែនគេខំ giờ គេអត់មានពេលទៅមើលពីគ្រួសារអ្នកដទៃពីអីចឹងគេខំខំរៀបចំទុកដាក់ផ្ទះគេចឹងទៅ okay. Okay, we have some question to practice. Practice question. Where did the Mule go after leaving his pen? The Mule ទៅណាបន្ទាប់ពីចាក់ចេញពីទ្រុងរបស់គាត់ Yeah. The Mule went into the man's home. What did the Mule put on the man's lap? តើ Mule ដាក់អ្វីនៅលើផ្លូវរបស់បុរស The Mule put his feet on the man's lap. What did the Mule give to the man? តើលៀនឲ្យអ្វីទៅបុរស Yeah. The Mule gave the man a bit badly. How did the man feel when the Mule licked him? តើបុរសមានអារម្មណ៍យ៉ាងម៉េចនៅពេលដែលសត្វលានឹងដឹកគាត់ The man felt scared when the Mule licked him. What happened to the man's leg? តើមានអ្វីកើតឡើងទៅលើចានរបស់គាត់ Plate ចឹងទៅចុះ Plate, A sound, not Plate I sound. Plate, Plate yeah. A, eight, plate, plate. Yes Plate Plate What happened to the man's plate? The man's plate dropped it and broke. Drop it, Chan dropped. dropped Yeah. The man's plate dropped and broke. ចានរបស់ And គាត់បាន crash, ធ្លាក់ crash. មិន broke ទេចុះ No, crash no, crash the main plate drops and broke. That is broke, okay? Yeah, not crash. Smart plate, snow, yeah, okay, here, the crash. That is broke, correct, yeah. ចានរបស់គាត់បានធ្លាក់ហើយបែក What sound did the plate the plate make when it fell សំឡេងអ្វី Yeah, what sound did the plate make when it fell? នៅពេលដែលវាធ្លាក់ The plate make a crash sound when it fell. Where did the man make the Mule go at the end? The man made the Mule run back out to his pen. សំណួរសួរពីលាទាំងអស់ Yeah. តួអាចតួសំខាន់គឺលាហើយមនុស្សហ្នឹងឯងឆ្កែហ្នឹងគាត់តែមកបង្ហាញ បង្ហាញខ្លួនមកផ្លែតទៅ ខ្លួនមួយផ្លែទេ
Thế ta nhưng mà have a moral of the story. Moral of the story in a moral គំនិតអប់រំនៅក្នុងរឿងហ្នឹង The Dog and the Mule ហ្នឹង Okay. ទី1គឺ be yourself. Okay? The mule fell left out So and the mule felt left out and tried to act like the dog to gain tried the to man's act affection. like the dog. However, this did not work out, resulted in a negative outcome. The story teaches us that it is important to be true to ourselves rather than trying to imitate others to gain acceptance and or approval. That is the moral of the story. Okay? Yeah. Or simply say the mule's attempt to imitate the dog did not work out, didn't work out. It's important to stay true to who you are. So if you are the dog, you should be the dog. Okay. If you are the mule, you should be the mule, not try to be like someone else. Same thing with human being. If you are Jessica, okay, you Jessica. You are not Bupa, you are not Dara. So don't try to act like someone else. Yeah, true. Yeah, that is the moral of the story. And also number 2, understanding roles and boundaries. យើងត្រូវយល់ដឹងពីតួនាទីហើយនិងព្រំដែនរបស់យើងថាយើងនៅធ្វើណា Okay. Each animal in the story has the specific roles and relationship with the man. អញ្ចឹងសត្វនីមួយៗនៅក្នុងរឿងហ្នឹងវាមានតួនាទីនិងទំនាក់ទំនងជាក់លាក់ច្បាស់លាស់ជាមួយនឹងបរិសហ្នឹងឆ្កែវាមានតួនាទីនិងទំនាក់ទំនងផងវាផ្សេង relationship ផងវាផ្សេងលាផ្សេង Okay? And the same thing with people, we have to know our boundaries, our roles, who you are, and what boundary should you go, and what is the limitation that you should know, so you don't cross the line. គេហៅកុំឲ្យទៅខួបបន្ទាត់កំហប់កុំឲ្យទៅខួបព្រំដែន Okay? The dog and the mule are treated differently because they have different role and characteristic. ឆ្កែហើយនិងលាហ្នឹងគឺត្រូវបានគេចាត់ទុកវាផ្សេងគ្នាគេកំណត់វាផ្សេងគ្នាដោយសារតែវាមានតួនាទីនិងលក្ខណៈផ្សេងគ្នាដែរឆ្កែវាមានតួនាទីនិងលក្ខណៈវាផ្សេង Okay? Different role Yeah, true. ហើយនិង characteristic លក្ខណៈបុគ្គលិកលក្ខណៈរបស់វាផ្សេងឆ្កែវាត្រូវកវិចកវៀនរណបម្ចាស់វាចឹងហើយលាវាត្រូវតែធ្វើតាមតួនាទីរបស់វានោះ The mule's attempt to cross the boundary led to a misunderstanding and conflict. Attempt ហ្នឹងឯងគេនិយាយ attempt attempt ហ្នឹងដូចប៉ុនប៉ងអញ្ចឹងការប៉ុនប៉ងរបស់សត្វលាហ្នឹងដើម្បីទៅ cross the boundary ឆ្លងកាត់បន្ទាត់ឆ្លងកាត់ព្រំដែនហ្នឹងនាំឲ្យព្រំបទល់ព្រំដែនហ្នឹងអូខេនាំឲ្យមានការយល់ខុស misunderstanding ហើយហ្នឹងចំនួន conflict អញ្ចឹងយើងដឹងហើយចុងក្រោយគឺបរិសហ្នឹងឆ្លោះជាមួយលាដេញលាហ្នឹងចេញទៅវិញហ្នឹង Okay. តែបរិសហ្នឹងមិនយល់ពីអារម្មណ៍លាហ្នឹងចង់ស្រឡាញ់ម្ចាស់ឯណាទៅយល់ខុសថាលាហ្នឹងមកចង់ធ្វើអីវិញមកចង់បុកចង់ជុលអីហ្នឹងតា Okay, misunderstanding and conflict. Yeah. តមកទៀត This highlight the importance of understanding and respecting different roles and boundary in relationships and social setting. នេះបង្ហាញ Okay នឹងនេះបង្ហាញអំពីសារៈសំខាន់នៃការយល់ដឹងនិងការគោរពអំពីតួនាទីនិងព្រំដែនខុសៗគ្នានៅក្នុងទំនាក់ទំនងហើយនៅក្នុងការកំណត់របស់សង្គមឬក៏ in nature that's it okay
I don't know how much you understand it, but this is the moral of the story that you should think about, that you should learn from, okay? Seeking appreciation for individual qualities and also express emotion appropriately. Express emotion appropriately. And empathy and compassion. អញ្ចឹងក្នុងមួយរឿងហ្នឹងយើងគិតតួអង្គមួយយើងអាចដឹងពីគំនិតអប់រំនៅក្នុងហ្នឹងអញ្ចឹងពីខាងលើនេះគឺនិយាយពីសត្វលានិយាយពីសត្វទូទៅបើយើងមិនយើងអញ្ចឹងមកកុំឲ្យព្យាយាមធ្វើដូចគេនោះហើយ Yes, យល់ teacher. អំពីតួនាទីហ្នឹងព្រំដែនរបស់យើងថាយើងនៅត្រឹមណាយើងសត្វលាយើងគួរនៅកន្លែងណាឆ្កែវា Yes. នៅកន្លែងណាយើងអាច cross the boundary បានទេ cross the line បានទេបែរនេះដូចគ្នាដែរ number 3 seeking appreciation ស្វែងរកការសរសើរសម្រាប់គុណភាពបុគ្គលម្នាក់ណាបុគ្គលខុសគ្នាហ្នឹងអូខេបុគ្គលម្នាក់មានគុណភាពគុណសម្បត្តិផ្សេងគ្នាអញ្ចឹងយើងត្រូវរកវាឲ្យឃើញផ្សេងគ្នាដែរអត់យកមកច្រឡំបុកបល់ទេឆ្កែវាមានគុណសម្បត្តិវាផ្សេងដល់លាវាមានគុណសម្បត្តិវាផ្សេងអូខេខ្លីៗ you can read more if you want okay ហើយនេះ Yeah, teacher. okay instead of trying to be like someone else ជំនួសឲ្យការព្យាយាមធ្វើទៅឲ្យដូចនរណាម្នាក់ we should seek appreciation for our unique qualities and contribution ជំនួសឲ្យការព្យាយាមធ្វើដូចនរណាម្នាក់យើងគួរតែស្វែងរកការសរសើរចំពោះគុណសម្បត្តិនិងការអីគេ contribution ការចូលរួម Contribution. ដែលជាគុណសម្បត្តិតែមួយគត់ផងយើង unique ហ្នឹងបែរថាតែមួយគត់អញ្ចឹងឆ្កែមានគុណសម្បត្តិផងឆ្កែលាវាមានគុណសម្បត្តិផងលាឆ្កែអាចទៅអូសអាទាសអូសអីបានដូចលាទេ មានគុណសម្បត្តិរបស់ខ្លួនរៀងៗខ្លួន ការចូលរួម contribution ហ្នឹងផ្សេងគ្នា contribution ខ្មែរយើងបែរតែមិនឆែកមើលខ្មែរលោកណាការចូលរួមអញ្ចឹងវាដូចជាបាត់នៃវា ដូចជាផ្សេង contribution ហ្នឹងគឺចង់និយាយពីឧទាហរណ៍នៅក្នុងផ្ទះមួយហ្នឹងម្នាក់វាមានតួនាទីក្នុងការចូលរួមធ្វើអីមួយវាកើតឡើងស្អីកើតឡើងទៅបានហ្នឹងគឺដោយសារតែការចូលរួមរបស់មនុស្សម្នាក់នៅក្នុងផ្ទះហ្នឹងអញ្ចឹងអាហ្នឹងគេហៅ contribution តែមើលពាក្យខ្មែរគេថាម៉េចពាក្យមកការរួមចំណែក Yeah ការរួមចំណែក Yeah teacher Yeah ការរួមចំណែកចឹងទៅស្ដាប់យល់ស្រួលជាង Yeah the contribution ហ្នឹងគឺការរួមចំណែកនៅក្នុងអីមួយគឺដល់ពេល number 4 expression emotion appropriately យើងគួរតែ express អា emotion ហ្នឹងអារម្មណ៍យើងហ្នឹងឲ្យវាសមស្របផងឲ្យវាសមហេតុសមផលផង in your way of expression យើងមើលមក the mule's way of expressing its feeling was inappropriate for the situation which scared the man and caused chaos មានថាការបង្ហាញអារម្មណ៍មធ្យោបាយនៃការបង្ហាញអារម្មណ៍របស់សត្វលាហ្នឹងអារម្មណ៍របស់វាហ្នឹងគឺវាអត់ appropriate inappropriate វាអត់សមរម្យហើយវាអត់ទំនងទេនៅក្នុងលក្ខខណ្ឌក្នុងកលៈទេសៈហ្នឹងដែលធ្វើឲ្យបរិះហ្នឹងមានអារម្មណ៍ថាខ្លាចបង្កើតនៅ chaos chaos អានថាម៉េច teacher ឡើយហ្នឹង chaos chaos ចលាចលហើយយើងប្រែថាចលាចលបង្កឲ្យកើតចលាចល cost chaos មានតែបង្កឲ្យកើតចលាចល problem ចលាចល
the stories remind us to express our emotion and desire in appropriate and constructive ways. inappropriate ហ្នឹងពេលថាមិន គឺពាក្យ appropriate តែពេល inappropriate គឺផ្ទុយពីពាក្យ appropriate គេប្រើ prefix in គេហៅ prefix ពាក្យបន្ថែមខាងដើមដូចពាក្យ like គេប្រើ dislike ឃើញទេអាហ្នឹងគេហៅ prefix it a negative sentence negative មានថាពាក្យហ្នឹង negative ថា word ផ្ទុយទៅវិញតែពាក្យ appropriate មានថាសមរម្យសមទំនុក inappropriate បើ inappropriate វា មិន អត់ សម សម រ អ ម្យ ត់អត់ត្រូវតែពេល like ចូលចិត្តតែពេល dislike អត់ចូលចិត្តប៉ុន្តែវាមានមេរៀនវាដែលយើងត្រូវដឹងការប្រើ prefix ហ្នឹង prefix ហ្នឹងវាមានច្រើនហើយវាត្រូវប្រើនៅកន្លែងណាឧទាហរណ៍ថា polite ទៅជា impolite វិញអញ្ចឹងពាក្យហ្នឹងគេត្រូវដាក់ពីមុខពាក្យអីចឹងមកចាំយើងត្នេះចាំយើងអាចរៀនចូលចុង Yeah, teacher. No, sorry, teacher. I'm sorry. Yeah. Okay. Lúc thè. Không ấy cú chăm về buồn nó bây giờ tin nhỉ. Yeah. អញ្ចឹងរឿងហ្នឹងវារំលឹកយើងអូខេ remind us to express our emotion គឺអារម្មណ៍ Yeah, teacher កុំឲ្យយើងមានអារម្មណ៍ដូចគិតខុស ហើយ អី នឹង desire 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 inappropriate and constructive way អារម្មណ៍និងចំណង់ខ្មែរយើង desire យើងអាចថាចំណង់ឬក៏ពាក្យខ្មែរគេហៅតណ្ហាចំណង់តណ្ហាហ្នឹង inappropriate and constructive way ឲ្យសមហេតុសមផលឲ្យសមតំណងវាមក constructive នោះគេថា constructive way ហ្នឹងគឺនៅក្នុងរបៀបមួយដែលគេហៅស្ថាបនា constructive ដូចស្ថាបនាអញ្ចឹងកសាងអញ្ចឹងយើង express វានៅក្នុងទម្រង់ហ្នឹងមក Okay. Yeah, teacher. ស្ថាបនា constructive way ហ្នឹងគឺដូចស្ថាបនាអញ្ចឹងយើងត្រូវថាម៉េចបងរឿងនេះរំលឹកយើងឲ្យបង្ហាញអំពីអារម្មណ៍និងបំណងប្រាថ្នា desire ហ្នឹងបំណងប្រាថ្នាចំណង់យើងហ្នឹងតាមវិធីសមស្របនិងបែបស្ថាបនាណាមួយមកអូខេដែល emotion should be expressed in appropriate and constructive way ដដែលនេះតែពេលកន្លែងនេះ empathy and compassion you know empathy empathy ដូចការយល់ចិត្តហ្នឹងនិងការអាណិតអាសូរ compassion empathy ការយល់ចិត្ត empathy and compassion ការអាណិតអាសូរ compassion អញ្ចឹង the man in the story failed to recognize the mule's feeling of being left out អញ្ចឹងនៅក្នុងហ្នឹងក៏កំហុសប៉ុនបរោះម្នាក់ដែរគាត់អត់យល់ចិត្តលា Yeah អញ្ចឹងបរោះនៅក្នុងរឿងហ្នឹងមិនបានទទួលស្គាល់ not recognize fail to recognize អត់បានទទួលស្គាល់អារម្មណ៍របស់សត្វលាដែលត្រូវបានគេទុកវាចោលហ្នឹងអូខេវាមានអារម្មណ៍ឯកោដែរណាអូខេ So as humans ក្នុងនាមជាមនុស្ស we should strive យើងគួរតែព្យាយាម strive to being empathetic ព្យាយាមចេះយល់ចិត្ត empathetic ហើយនឹង compassionate ហើយនឹងអាណិតអាសូរចំពោះ
toward others ចំពោះអ្នកដទៃទៀត okay toward others recognizing addressing their emotion needs យើងត្រូវតែអឺមិនយ៉ាងយើងត្រូវតែទទួលស្គាល់ហើយនឹងទទួលស្គាល់ដោយការទទួលស្គាល់នឹង address ដូច address their emotion នេះទទួលស្គាល់នឹងដោះស្រាយតម្រូវការផ្លូវចិត្តរបស់គេហ្នឹងអូខេផ្លូវអារម្មណ៍ផ្លូវចិត្តរបស់គេហ្នឹង address ឡើយហ្នឹងយើងប្រែថាដោះស្រាយមកអូខេទទួលស្គាល់ហើយធ្វើវាមកដោះស្រាយវាមកគេមាន emotion need បែបនេះគេតែមានតម្រូវការផ្លូវចិត្តបែបនេះមិនមែនឃើញគ្នាមកអញ្ចឹងលេងគិតតែពីប្រកាច់ដេញធាក់ដេញទាត់ដូច្នេះយើងមិនអាចដឹងថាសត្វចេះទៅចំណែនដែរច្រើន Yeah but the story is not about animal you know យើងដឹងហើយថារឿងព្រេងរឿងនិទានហ្នឹងមិនមែនសម្រាប់សត្វហ្នឹងទេគឺឲ្យមនុស្សហ្នឹងឯងឲ្យមនុស្សហ្នឹងគិតហ្នឹងឯងរឿងនិទានអីផ្សេងដែលមានកំណត់អប់រំហ្នឹងគេឲ្យមនុស្សក្មេងៗឬក៏មនុស្សធំមនុស្សទូចអ្នកអានហ្នឹងឲ្យអ្នកអានហ្នឹងគិតយល់ពីកំណត់អប់រំហ្នឹងឯងគេបានទៅខ្វល់រឿងសត្វហ្នឹងវាចេះចំណែនចេះអីគេចង់ឲ្យយើងនឹងចេះគាត់គេប្រៀបធៀបដឹងយល់ពីអារម្មណ៍đếnពេលដែលគេធ្វើអីនេះដាក់យើងអញ្ចឹងយើងត្រូវគិតយើងត្រូវស្វែងយល់ចឹងយើងក្នុងនាមជាមនុស្សហ្នឹង as a human being okay I will drop this in the group okay you can read more yeah teacher it's a good lesson okay yes good lesson see you next week okay yes thank you teacher see you next week bye bye